ប៉ាខ្ញុំចង់បានប្រពន្ធហើយប៉ា អឺល្អណាស់កូនប្រុសប៉ាចាំប៉ារកប្រពន្ធឲ្យណា មែនទេប៉ាកូនមានមនុស្សស្រីដែលកូនពេញចិត្តហើយបាទ អឺចឹងនងគេមកជួបប៉ាមកកូនយើស្ងាត់ស្ងាត់លូមានសង្សារប្រាប់ប៉ាឯង តែកូនអត់ស្គាល់តែគេផងហ្នឹងប៉ាកូនមិនមែនសង្សារគ្នាផង អើបើមិនមែនសង្សារមានតែពូម៉ាក់ អត់ផងប៉ាខ្ញុំទៅតែស្គាល់គេមិនសមមិញហ្នឹង យីអាកូននេះស្គាល់គេភ្លាមស្រឡាញ់គេភ្លាមហ្មងហ៎ ខ្ញុំមិនដឹងទេប៉ាខ្ញុំចង់រៀបការមួយនាង គិតទៅបីអ្នកម៉ែកូននេះចេះធ្វើអីសោះប្រើតែឯងហឹមអូនបានដងដងនៅតាពុកគុំបាតនៅឯ បងក្តាអើយបងក្តា ហើយស្អីទៀតហើយហ្នឹងចាអូនចាំតិចបងទៅហើយ ជួយតែងខ្លួនពួកខ្ញុំបន្តិចពួកខ្ញុំត្រូវចេញទៅក្រៅ ទាំងអស់ផុសទៀតហ៎ ហ៊ី អឺហេអឺបងនិយាយលេងឯណាមកចាំបងធ្វើខ្លួនឲ្យ ឯងមកទីនេះធ្វើអីទៀតអី ជំរាបសួរអ្នកមីងខ្ញុំខ្ញុំមករកលីនដាមីង មកមកបួគ្នាដើរលេងទៀតហើយមែនមានរវល់ណាកំណត់គេដើរលេងទៀតហើយចុះឯងមករដងហ្នឹងឯងដែលឃើញក្មេងស្រីស្រីពីរនាក់អត់ពីរនាក់ហ្នឹងកូនមីងណាម្នាក់áឈ្មោះជូលីហើយម្នាក់ទៀតáឈ្មោះជូឌីទាំងស្អាតទាំងចរិតល្អត្រឹមត្រូវនៅតែក្នុងផ្ទះមិនដូចមីក្តារទេថ្ងៃមួយថ្ងៃគិតតែដើរលេងដើរលេង ទៅផ្ទះហុយទៅឡើយទៅទៅ អូចឹងចឹងខ្ញុំជម្រាបលាមីងសិនហើយ អូលីនដាតានេះនេះយកសម្បត្តិមួយទៅនាង សបត់អីហ្នឹងរ៉េមកម្មវិធីរកគូអនាគតឲ្យកូនប្រុសសូមភ្ញៀវកិត្តិយសទាំងអស់ជ្រាបថារាល់អ្នកមានកូនស្រីទាំងអស់ត្រូវនាំកូនស្រីទៅកម្មវិធីរបស់លោកឯកឧត្តមមីឡូ ហើយស្អីគេហ្នឹងយកមកនេះមកស្អីគេហ្នឹង អេស្បែកជើង យប់មិញណាមានអារម្មណ៍ថាធ្លាប់ស្គាល់ម្នាក់ដែលរំជាមួយនឹងបងអូវ៉ាន់ទីនមិនទេ មានតាគិតដូចយើងដែរអេហើយចុះមីក្តាស្មើនឹងវាមិនតន់ងើបពីដីទៀតអញឡើងទៅចាក់សោមីនឹងមើល ចើទេអើយមិនចើទេ អូយលោកអុកញ៉ាហើយមានការអីមកដល់ផ្ទះហ្មងនេះ បងរកនារីដែលបានរំជាមួយខ្ញុំជុំមិញណាមីងអញ្ចឹងហើយត្រូវឲ្យកូនកំមុំអ្នកមីងទាំងអស់លោបាក់ជើងនេះ អូស្បែកជើងខ្ញុំតាអឺអឺម្សិលមកខ្ញុំខ្ញុំជ្រុះស្បែកជើងខ្ញុំជាមួយខ្ញុំលយមកអឺអុយអុយអឺអឺ រួយយកមកនេះស្បែកជើងខ្ញុំសោះហ្នឹងណា ហើយដេកលក់ស្រួលណាស់វើយថ្ងៃនេះដេកអត់លឺសំឡេងហ៎អឺទ្វារបើកអត់ចេញចឹងអីចឹងទេបើកទ្វារខ្ញុំអីចឹងទេបើកទ្វារបើកទ្វារអីចឹងទេបើកទ្វារខ្ញុំអីចឹង សំឡេងណាគេនៅលើនេះលីនដា អូមែនទេណែអីចឹងទេមកចាក់សោទ្វារខ្ញុំចឹង នេះសាក់លោស្បែកជើងនេះមើល ទីបំផុតបងរកអូនឃើញហើយ អេໄວមកអូគេចង់នឹងគេអីណា អូនព្រមធ្វើជាកូនប្រសារប៉ាបងអត់ តែយើងតើមិនជួបគ្នាហ្នឹង ព្រមទៅក្មួយគុំពូមួយថ្ងៃមួយថ្ងៃវាដេកនឹកតែក្មួយអត់បានដេកទេអត់បាយអត់ទឹកអស់ហើយ អូយចាពូចឹងអូនព្រមធ្វើកូនប្រសារប៉ាបងក៏បានដែរណ អេសប្បាយចិត្តណាស់កូនយើងមានប្រពន្ធហើយ 耶，那本来要有了蛮子来去的老的给你要你。 អូយអឺមករំភើបនេះកូនស្រីអូយកូនស្រីម្ដាយ បានដល់ល្មមសូមជម្រះបញ្ជាចេញសិនតាមពិតទៅប៉ាខ្ញុំចេញទៅធ្វើការងារហ្នឹងណាគ្រាន់តែជាកម្រងការខ្ញុំដើម្បីមើលចិត្តមីងឯង មែនហើយ老农啊，用能阿海，他呢爱们班子兰公兄弟。 ម៉ាក់គេដេញយើងចេញពីផ្ទះហើយហ្នឹងហើយមានផ្ទះនៅទៀតឡើយយើងទៅនៅណាទៅបើផ្ទះយើងលក់បាត់ហើយហ្នឹង អើយអញមិនដឹងទេដឹងតាមចាំផ្លូវទៅ ឥឡូវឬមកយីមិនឆាប់បានដល់គ្នាកុំភ្លេចជួបគ្នានៅវីដេអូក្រោយ